ក្រុមហ៊ុនកឡាំងឡើងក្រុមហ៊ុនកឡាំងឡើងនឹងជុំគូកឡាំងអានទីប្រឡងទៅចំពេញបោះទីកម្លាំងជើងដល់កឡាកោចាំង16នាក់របស់កម្ពុជាបាទបាល់ប្រគីករបស់កម្ពុជានៅក្បែរទីក្លាហើយបាទក្លាំងប្របីអ្នកចាំតែចាំហែមចាំសុភជោទីនៅតាមបីអ្នកការពារខាងក្រោមរួមជាមួយអ្នកចាំទីអ្នកដែលតួទីចាន់វឌ្ឍនាការចាន់វឌ្ឍនាការលើកក្រុមហ៊ុនគ្រូត្រាអូយបាទតែទៅសាយមិនមកទៀត បាទកីឡាកររស់សមឿនទស្សនារូបភាពស្ដាយចំណៃមកទៀតកែអូបាល់របស់កីឡាករសុសុវណ្ណាបាទសុតជើងឆ្វេងបាទកីឡាកររស់សមឿនរស់សមឿនសុតជើង